មានកូន ៣ នាក់ហើយ តារាសម្ដែងជើងចាស់ ចាន់ តារាទី នៅតែចង់រៀបការគូថ្មីមិនឱ្យចាញ់ក្មេងៗឬ? ថ្មីៗនេះ តារាសម្ដែងជើងចាស់ ចាន់ តារាទី បានប្រកាសថា ខ្លួននឹងរៀបការជាថ្មីម្ដងទៀតនៅថ្ងៃទី១៧ ខែមករា ឆ្នាំ២០២៦ នេះដោយសារអ្នកនាងកំពុងមមាញឹកក្នុងការដើរចែកធៀបការ។ នៅពេលដែលឃើញតារាសម្ដែង ចាន់ តារាទី ប្រកាសអញ្ជើញមិត្តសិល្បករចូលរួមមង្គលការរបស់ខ្លួន បានធ្វើឱ្យមិត្តភក្តិក៏ដូចជាមហាជនជាច្រើនមានការភ្ញាក់ផ្អើល ជាក់ស្ដែងអ្នកស្រី ចាន់ តារាទី ថែមទាំងបាននិយាយថា ថ្ងៃនេះមកអញ្ជើញអ្នកម៉ែចូលរួមមង្គលការរបស់នាងខ្ញុំផងដែរ។ កន្លងមកអ្នកស្រី ចាន់ តារាទី ធ្លាប់បានប្រកាសក្តែងៗថា នឹងមិនរៀបការជាថ្មីម្ដងទៀតឡើយ ស៊ូនៅមេម៉ាយចិញ្ចឹមកូនទាំង ៣ នាក់ល្អជាងរៀបការមានគូថ្មី។ ទោះជាយ៉ាងនេះក្តី មហាជនជាច្រើនគិតថា មង្គលការដែលតារាសម្ដែង ចាន់ តារាទី ប្រកាសនឹងរៀបចំនៅថ្ងៃទី១៧ ខែមករា ឆ្នាំ២០២៦ ខាងមុខនេះ គឺជាមង្គលការកូនស្រីអ្នកស្រី មិនមែនជាមង្គលការរបស់អ្នកស្រីឡើយ។ ជាក់ស្ដែងកាលពីបំណាច់ឆ្នាំ២០២៥ អ្នកស្រីបាននាំកូនៗទៅថតរូបព្រីវេឌីងយ៉ាងស្រស់ស្អាត។ គូបញ្ជាក់ផងដែរថា តារាសម្ដែងជើងចាស់អ្នកស្រី ចាន់ តារាទី បានរស់នៅជាស្ត្រីមេម៉ាយចិញ្ចឹមកូន ៣ នាក់ជាយូរឆ្នាំមកហើយ អ្នកស្រីក៏មិនមានបំណងចង់រៀបការថ្មីដែរ ស៊ូប្រកបរបររកស៊ីលក់ផ្អកប្រហុក ចិញ្ចឹមកូនៗបន្ទាប់ពីការងារសម្ដែង។ កន្លងមកអ្នកស្រីធ្វើបាននិយាយថាជីវិតអ្នកស្រីជួបនូវការលំបាកច្រើន ហើយក៏បានតស៊ូពុះពារគ្រប់ឧបសគ្គចិញ្ចឹមកូនដោយមិនខ្លាចនឿយហត់ តែឱ្យតែកូនៗសិក្សាបានខ្ពស់និងមានការងារធ្វើ។ ដោយសារតែមួយរយៈនេះការងារសិល្បៈមិនសូវសម្បូរ អ្នកស្រីបានងាកមកពង្រឹងការរកស៊ីលក់ដូរ ដូចជាប្រហុកផ្អករបស់ខ្លួនវិញ ដើម្បីសល់លុយខ្លះចិញ្ចឹមជីវិត។